រហូតមកដល់ពេលនេះស្ពានអាកាសនឹងផ្លូវក្រោមដីចោមចៅសាងសង់សម្រេចបានប្រមាណជា70%រួចហើយស្ពានអាកាសនឹងផ្លូវក្រោមដីចោមចៅគឺជាគម្រោងរបស់រាជរដ្ឋាភិបាលកម្ពុជាតាមរយៈរដ្ឋបាលអេរិកនីព្រំពេញ ដោយទទួលមកការសាងសង់ឡើងដោយក្រុមហ៊ុនវិនិយោគទុនអាណិកជនកម្ពុជា OCIC ដោយប្រើរយៈពេលក្នុងការសាងសង់ចំនួន30ខែនិងចំណាយថវិកាសាងសង់ប្រមាណជា20ពាន ពាក់ព័ន្ធទៅនឹងការងារនេះលោកសំពិសិដ្ឋប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានដឹងថាស្ពានអាកាសនេះត្រូវបានបើកដំណើរការជាបន្តអាសន្ននៅថ្ងៃខ្លះដែរដើម្បីសម្រួលចរាចរណ៍ជូនដល់ប្រជាពលរដ្ឋគូរំលឹកថាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2020កន្លងទៅបានប្រកាសដាក់ឲ្យដំណើរការផ្លូវក្រោមដីត្រង់រង្វង់មូលចោមចៅជូនដល់បងប្អូនប្រជាពលរដ្ឋធ្វើដ
ោះឃើញថាស្ថានភាពចរាចរណ៍ពីផ្លូវជាតិលេខ4មកផ្លូវសហព័ន្ធរុស្ស៊ីគឺមានលក្ខណៈល្អប្រសើរផ្លូវក្រមដីនេះគឺជាផ្លូវតភ្ជាប់ចរាចរណ៍ពីផ្លូវជាតិលេខ4មកមហាវិថីសហព័ន្ធរុស្ស៊ីមានប្រវែងសរុបប្រមាណជា470ម៉ែត្រទៅទឹង8ម៉ែត្រកន្លះសម្រាប់ចរាចរណ៍មួយទិសដែលមាន2គន្លងរថយន្តនិង1គន្លងតូចចក្រយានយន្តការស្ថាបនានិងការកសាងស្ពានអាកាសនៅផ្លូវក្រមដីនេះគឺជាការរួមចំណែកយ៉ាងសំខាន់របស់រាជរដ្ឋាភិបាលកម្ពុជាជួយដល់បងប្អូនប្រជាពលរដ្ឋក្នុងទីក្រុងភ្នំពេញដែលតែងតែមានការកកស្ទះចរាចរណ៍ជាប្រចាំត្រង់តំបន់នេះម្យ៉ាងមួយទៀតពេលដែលមានផ្លូវនេះនឹងសម្រួលដល់ការធ្វើដំណើរជាពិសេសការដឹកទំនិញផលិតផលរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាបម្រើភាពងាយស្រួលដល់វិស័យសេដ្ឋកិច្ចពាណិជ្ជកម្មរបស់ប្រទេសកម្ពុជានាពេលខាងមុខផងដែរ។